តោះបងប្អូនយកឃ្មុំទាំងអស់គ្នាបាទអ្នកខ្លះទៅគាត់យកបែបប្រើបរិយអីទៅហើយអ្នកខ្លះទៀតគាត់ប្រើផ្សេងគ្នាតែខ្ញុំអត់ប្រើបរិយគឺខ្ញុំចូលទៅកាច់យកហ្មងនេះបងប្អូនឃ្មុំបាទអានេះអ្នកខ្លះគេហៅថាឃ្មុំកប៉ុកអាចឆ្កែទៅដឹងសុកបងប្អូនហៅឃ្មុំអីហ៎បាទនេះបាទនេះចូលមួយគៀកបន្តិចបាទឃ្មុំចឹងសុកបងប្អូនមិនដឹងថាហៅអីទេតែបើខាងទៅហៅឃ្មុំកប៉ុកអាចឆ្កែឃ្មុំក្បាលឆ្កែតាមសុកភូមិមួយបាទចាំមើលវាចូលយ៉ាងគៀកបន្តិចយើងទៅកាច់ទាំងអស់គ្នាបាទនេះបងប្អូននេះឃ្មុំចឹងខ្ញុំស៊ូមួយគៀកបន្តិចបាទនេះឃ្មុំទូចទេបាទតែខ្ញុំអត់ប្រើយកបរិយទេគឺខ្ញុំចូលកាច់ឆៅហ្មងបាទអញ្ចឹងនៅលើដើមខ្នោខ្ពស់ដែរបងប្អូននេះមិនមែនទាបទេបាទខ្ពស់យើងចាំមើលវិធីសាស្ត្រខ្ញុំយកគឺអត់មេទេគឺកាច់យកតែម្ដងបាទយើងចូលទៅកាច់កធាក់មកគឺយកបានអញ្ចឹងវាតិចញ៉ាត់តនេះនេះបាទឃ្មុំទូចណាបើឃ្មុំធំយើងមានវិធីសាស្ត្រយកផ្សេងទៀតនេះឃ្មុំបាទខ្ពស់មិនមែនចិត្តទៀបណានេះហាត់អស់ណាស់ទៅយកបានប៉ុណ្ណឹងទូចមួយដល់នោះ